របៀបប្រើ Ellipse Tool How to use the Ellipse tool in Adobe Illustrator សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះយើងនឹងរៀនអំពីរបៀបប្រើ Ellipse tool ក្នុងកម្មវិធី Adobe Illustrator Ellipse tool គឺជាឧបករណ៍សម្រាប់គូររាងពងក្រពើនិងរង្វង់មូលដំបូងសូមចុចកាន់លើ Rectangle tool នៅក្នុង Toolbar រួចជ្រើស Ellipse tool អ្នកក៏អាចចុចអក្សរនៅលើ Keyboard ដើម្បីជ្រើស Ellipse tool បានយ៉ាងលឿនបន្ទាប់មកដាក់ Mouse នៅលើ Artboard រួចចុចកាន់និងអូសទៅតាមទំហំដែលអ្នកចង់បាននៅពេលបានទំហំសមស្របសូមលែង Mouse ប្រសិនបើចង់គូររង្វង់មូលដែលមានតឹងនិងកម្ពស់ស្មើគ្នាសូមចុចកាន់ Shift ខណៈពេលអូស Mouse ប្រសិនបើចង់គូរចេញពីចំណុចកណ្ដាលសូមចុចកាន់ Alt ខណៈពេលអូសចុច Shift និង Alt ក្នុងពេលតែមួយដើម្បីគូររង្វង់មូលចេញពីចំណុចកណ្ដាលដើម្បីកំណត់ទំហំជាក់លាក់សូមជ្រើស Ellipse tool ហើយចុចម្ដងលើ Artboard បន្ទាប់មកបញ្ចូល Width សម្រាប់តឹងនិង Height សម្រាប់កម្ពស់រួចចុចអូសអ្នកអាចប្រើ Fill ដើម្បីកែពណ៌ខាងក្នុងប្រើ Stroke ដើម្បីកែពណ៌បន្ទាត់ជុំវិញនិងប្រើ Stroke Weight ដើម្បីកំណត់កម្រាស់បន្ទាត់ឥឡូវនេះអ្នកអាចប្រើ Ellipse tool ដើម្បីបង្កើត Circle, Badge, Logo, Icon និងធាតុតុបតែងផ្សេងបានហើយ